ខលហៅមិនដឹងទេណាជួនកាលទៅស៊ី Layla Hyper win 5ដុល្លារបង គេហៅថាតង្វើអីគ្នាយើងតង្វើលុយខ្ញុំអត់ជឿទេអ្នកនរគ្នាមើលមុនដំបូងខ្ញុំលេង Hyper អញ្ចឹងណាគាត់សំដូរគ្នាយើងមើលយើងនេះស្មានតែគាត់នឹងត្រឹមត្រូវហ៎គ្នាយើងគាត់សុំលេង Hyper អញ្ចឹងយើងក៏ដូរគាត់ទៅអ្នកនរគ្នាលក្ខណៈថាយើងឲ្យគាត់លេង Hyper អញ្ចឹងណាតែវិញគាត់រើគ្នាយើងងាយលេងគាត់នឹងយក Hyper មែនជឿមកមនុស្សយើងហ៎ អីគេ ហ្គេមនេះមក3នាក់បាទមកជាមួយនឹង Pro Watcher ជាមួយនឹង admin អីចឹងណាប៉ុន្តែ admin នេះលេងកោទេទង្វើលុយលេងតែអញ្ចឹងទេគ្នាយើងហើយនេះរកគ្នាស្គាល់បាបកាមហ៎យក hero មកអញ្ចឹងចាំមើលតិចទៀតគេធ្វើបាបគ្នាយើងខ្ញុំប្រាប់ទៅណែកន្លែងនេះណាគ្នាយើងខ្ញុំប្រាប់ថាប្រយ័ត្នអាប៉ែក្នុងស៊ីបឺសនេះរកគ្នាអាប៉ែ Hanson នឹងបានទេគេយកមកដល់ ESP យកគ្នាយើងប៉ុន្តែគេធ្វើបាបឡៃឡាឲ្យស្រឡះសមមុខចឹងទៅ អញ្ចឹងឡៃឡានេះចាប់ផ្ដើមយកមកឲ្យគ្នាយើងដោយសារតែអត់បើស៊ីហ៎ម៉ាណាលេងមួយថ្ងៃអីគេ hyper គេ level 5អស់ហើយឯងទៅ level 3ប៉ុន្តែអត់អីទេដោយសារតែ game ហ្នឹងយើងប៉ះ pro watcher អញ្ចឹងណា pro watcher carry យើងយើងក៏ carry pro watcher ដែរ game នេះលោតវាយបដ ாய் អត់មានទៅចៅចិត្តអីទេលក្ខណៈថាឃើញមុខវាយបដ ாய் ហើយកន្លែងនេះគេគ្រាន់បើរបស់គេគ្នាយើងឃើញអត់គេស្មៃបាន total កុំអីអត់ទៀតដឹងផ្ទះនេះបើនិយាយមែន អីគេ យើងលេង ESP កុំសូវតាមគេពេកអ្នកនរគ្នាលក្ខណៈថាឃើញ Hanson នេះក៏លុកឡៃឡាយើងហើយយើងនេះអាខ្សលតនេហ្នឹងគឺយើងលូផ្ទះមកគ្នាយើងឃើញអត់ខ្ញុំអត់ជឿទេខ្ញុំអត់ជឿថាពេលហ្នឹងនៅពេលដែលឃើញយើងវាយទេហើយតែវាមិនមកទប់អាគ្នាយើងអញ្ចឹងគ្នាយើងដូចឃើញហើយឃើញអត់ទេប្រហែលនាទីទេគ្នាយើងគឺខ្ញុំវាយបែក turret មួយពីរហើយគ្នាយើងមើលណា turret ខាងក្រោមគឺខ្ញុំវាយបែកអស់ពីរហើយប៉ុន្តែអ្នកនរគ្នាក៏លេងមកមើល lane គូសិនគូសិនគេដើរយកមក gold lane ណាគ្នាយើងលក្ខណៈថាចង់ស៊ីទៅ kill ទេខ្ញុំអត់យល់បរោយគ្នាយើងចង់យក kill មកទៅអីដោយសារតែ kill ហ្នឹងគឺវាអត់ធ្វើឲ្យ game យើងឈ្នះប្រហែលទេអ្នកនរគ្នាអ្វីដែលសំខាន់គឺ turret នឹងតម្រង់ទេបើថាធ្វើស៊ីគេបានទៅមិនសូវអីប្រហែលទេណាគ្នាយើងប៉ុន្តែគូសិននេះដើរអត់ប្រយោជន៍សុទ្ធហ្មងគ្នាយើងមើលលេងដើរវាយគេឲ្យគេវាយវិញហ្នឹងលក្ខណៈថាយើងបញ្ចេញទឹកដៃទៅពីអ្នកតែងហើយគ្នាយើងណែ Pro Watcher ឥឡូវលេងតែងមកគាត់កើតដៃតែងហើយអត់មានដៃ gold lane ទេណាហ្គេមនេះវាត្រូវជាមួយនឹងអាយើងនេះដៃឡាពូសេរីចាស់ទៀតរកគ្នាយើង24ម៉ាច់ចាមិនចង់អួតគ្នាយើងទេ អូមកយាយគ្នាយើងបានយក skin Layla Legend នៅបើសិនបើគ្នាយើងមិនទាន់ដាក់ទេប្រញាប់តែដាក់ទៅដោយសារតែ Pre Ticket នៅសល់តែ3ថ្ងៃទៀតទេគ្នាយើងខ្ញុំណែនាំគ្នាយើងខ្លាំងមែនតើដាក់ជាមួយនឹង website ពី Game Store ណាគ្នាយើងដោយសារតែ website របស់គាត់គឺថាសុវត្ថិភាពហើយអ្វីដែលសំខាន់ហ្នឹងគឺថាតម្លៃរបស់គាត់ហ្នឹងគឺថាសមរម្យខ្លាំងមែនតើរបៀប top up ហ្នឹងគឺអត់មានអីពិបាកទេគ្នាយើងអាច chat ទៅក្នុង page គាត់ផ្ទាល់ក៏បានដើម្បីគាត់ top up ឲ្យឬក៏អ្នកនរគ្នាអាចដាក់តាម website ខ្លួនឯងក៏បានដែរគ្នាយើងសម្រាប់ដល់ page របស់គាត់គឺខ្ញុំ mention នៅខាងលើព្រមជាមួយនឹង link website អញ្ចឹងអ្នកនរគ្នាចង់ដាក់ពេជ្រណាកុំភ្លេចជាមួយនឹង P Game Store នៅទីបំផុតគឺយើងអាច carry គាត់បានហើយទោះបីជាគាត់លេង hero ដូចឈួតក៏ដោយគ្នាយើងប៉ុន្តែអ្វីដែលសំខាន់គឺយើងអាច carry បាន។